ខ្ញុំឈ្មោះធាតង្ហោះហើយសប្តាហ៍នេះខ្ញុំជាម្ចាស់អាជីវកម្មខ្ញុំមានដេប៉ូប្រេងតេឡានៅខេត្តសៀមរាបហើយខ្ញុំសប្តាហ៍នេះក៏ជាសមាជិក CEO Master Club ដែរបាទអ្វីដែលខ្ញុំទទួលបានអត្ថប្រយោជន៍ពីវគ្គ leadership នេះគឺថាវគ្គនឹងបានជួយពង្រឹងស្មារតីរបស់ខ្ញុំឲ្យមានភាពរឹងមាំឲ្យមានភាពច្បាស់លាស់អំពីជីវិតខ្លួនឯងបន្ទាប់ពីខ្ញុំរៀនបានវគ្គភាពជំនាញដឹកនាំមកអ្វីដែលខ្ញុំបានផ្លាស់ប្ដូរធំបំផុតតែម្ដងហើយខ្ញុំទទួលខ្ញុំហ៊ានវិនិច្ឆ័យថាខ្ញុំអាចធ្វើបានកន្លងមកខ្ញុំអានសភៅច្រើនណាតកតងរឿងផ្នែកកំណត់តកតងរឿងអាចិត្តសាស្ត្រខាងក្នុងចឹងរឿងទស្សនកម្មផលរឿងចិត្តរឿងក្រោតឬអីដឹងប៉ុន្តែធ្វើមាននៅតែខឹងនៅតែខឹងនៅពេលអ្វីកើតឡើងមិនដូចចិត្តនៅពេលគេធ្វើទៅវាមិនត្រូវចិត្តមិនតាមដែលយើងចង់បានលទ្ធផលមិនដូចដែលយើងរំពឹងគឺឆាវតែម្ដងប៉ុន្តែបន្ទាប់ពីខ្ញុំរៀនវគ្គដែលខ្ញុំបានចូលរួមពីសប្តាហ៍មុននៅភ្នំពេញមកអ្វីដែលខ្ញុំបានផ្លាស់ប្ដូរធំបំផុតគឺខ្ញុំឈប់ខឹងខ្ញុំឈប់ខឹងបាននៅពេលដែលអ្នកណាក៏ដោយតែធ្វើទៅខុសខ្ញុំនឹកឃើញភ្លាមវាលួតចូលក្នុងខួរក្បាលភ្លាមគឺអ្នកដតីមិនដូចខ្ញុំដល់ពេលចឹងខ្ញុំឈប់ខឹងហើយចាប់ពីថ្ងៃនោះមកដល់ថ្ងៃហ្នឹងគឺខ្ញុំបំបត្តិអភិបខឹងច្រើនណាស់នៅពេលដែលគេធ្វើខុសពីខ្ញុំចង់បានឬក៏អ្វីកើតឡើងខុសពីខ្ញុំចង់បានអានឹងគឺជាអ្វីដែលខ្ញុំសម្រេចបានធំបំផុតពីវគ្គ leadership សប្តាហ៍មុនបាទដែលអានឹងខ្ញុំមានហើយតែខ្ញុំធ្វើអត់កើតខ្ញុំដឹងហើយថាកំខឹងថាប៉ុន្តែអនុវត្តអត់បានតែឥឡូវគឺបានជោគជ័យខ្ញុំសប្បាយចិត្តខ្ញុំយល់ថាលោកគ្រូអំសេងបូរាងគឺជាបុគ្គលឆ្នើមមួយរូបនៅក្នុងប្រទេសកម្ពុជាយើងពីព្រោះអ្វីដែលគាត់កំពុងធ្វើគឺមានអតិពលធំធេងណាស់នៅក្នុងការជួយអភិវឌ្ឍប្រទេសកម្ពុជាឲ្យឈ្មោះទៅរកការរីកចម្រើននិងភាពកាន់តែប្រសើរឡើងគឺតាមរយៈបណ្ដោះបណ្ដាលអ្នករកស៊ីឬក៏អ្នកធ្វើការឲ្យមានផ្នត់កំណត់ត្រូវឲ្យមានសមត្ថភាពពិតប្រាកដក្នុងការកែប្រែស្ថានភាពគ្រួសារស្ថានភាពអាជីវកម្មរបស់ខ្លួនឯងនិងស្ថានភាពផ្លូវចិត្តរបស់ខ្លួនឯងឲ្យទៅកាន់ភាពប្រសើរហើយខ្ញុំយល់ថាការបង្រៀនរបស់គាត់គឺទី1គឺគាត់មានទេពកោសល្យក្នុងការរៀបចំអ្វីមួយឲ្យមានភាពសាមញ្ញក្នុងការងាយយល់ខ្លីហើយងាយយល់ហើយការបញ្យល់របស់គាត់គឺច្បាស់ច្បាស់ចំចំទៅនឹងជីវិតជាក់ស្ដែងមិនថាតកតងទៅនឹងជីវិតផ្លូវចិត្តឬវាអាចតកតងទៅនឹងអាសត្វការងារធ្វើការនៅក្នុងក្រុមហ៊ុនយើងឬស្ថាប័នយើងគឺគាត់បង្រៀនអ្វីមួយគឺគាត់មានលក្ខណៈជាក់ស្ដែងមិនមែនលើកតែទ្រឹស្ដីមកនិយាយឲ្យពិរោះស្ដាប់ទេគឺគាត់បន្ទាប់ពីគាត់មានគោលការណ៍ហើយគាត់ចូលទៅដល់ចំណុចជាក់ស្ដែងនៅក្នុងរឿងមួយដែលយើងត្រូវសិក្សានឹងតែម្ដងអញ្ចឹងហើយវាជួយយើងហ្នឹងយល់ច្បាស់ហើយយើងគិតថាយើងអាចយកទៅប្រើបានងាយហើយអត្ថប្រយោជន៍ដែលយើងទទួលបានពីការចូលរៀនហើយឬក៏ដូចជាការជួយជាសមាជិក CEO ហ្នឹងមិនមែនត្រឹមតែជាលក្ខណៈការរីកចម្រើនក្នុងការរកលុយក្នុងអាជីវកម្មយើងទេវាបង្ជួយយើងច្រើនផ្នែកមិនត្រឹមតែផ្នែករកស៊ីវាតកតងទៅផ្នែកតំណែងយើងរៀនបានចំណេះដឹងថ្មីយើងជួបមនុស្សថ្មីថ្មីដែលអ្នកទាំងអស់នោះអាចជាមនុស្សសំខាន់ដែលជួយយើងឲ្យទៅដល់ភាពល្អប្រសើរកាន់តែលឿនទៀតអញ្ចឹងយើងមករៀននឹងយើងបានចំណេះហើយយើងមានទំនុកចិត្តយើងមានសមត្ថភាពច្បាស់លាស់ជាងមុនយើងជួបសមាជិកដតីទៀតឬក៏សិក្ខាកាមដតីទៀតដែលគាត់ចែករំលែកហើយយើងបង្កើតតំណែងតំណងជាមួយគាត់ហើយធ្វើឲ្យជីវិតយើងកាន់តែមានភាពសម្បូរបែបហើយមានភាពសុខបំប្រងដែរអញ្ចឹងធ្វើម៉េចដើម្បីយើងមានព័ត៌មានត្រូវគឺយើងត្រូវចូលក្នុងទីតាំងដែលត្រូវហើយទីតាំងដែលត្រូវនោះគឺអីឧទាហរណ៍គឺ CEO Club
បាទ CEO Master Club គឺជាតំបន់មួយគឺជាទីតាំងមួយមូលដ្ឋានមួយដែលប្រមូលផ្ដុំដោយមនុស្សជោគជ័យឬមនុស្សដែលធ្វើការរកស៊ីឬអាជីវកម្មប៉ុន្តែបើយើងមកដល់ទីតាំងមួយត្រូវយើងរស់របស់ត្រូវលឿនវាជាផ្លូវកាត់អញ្ចឹងពេលយើងចូលមកទីតាំងនេះជាទីតាំងត្រូវយើងទទួលបានព័ត៌មានជាចំណេះដឹងពីវគ្គពីមនុស្សជុំវិញនៅក្នុងក្រុមនេះត្រឹមត្រូវយើងយកវាជាមូលដ្ឋានក្នុងការគិតបានត្រូវយើងសម្រេចចិត្តបានត្រូវយើងធ្វើសកម្មភាពត្រឹមត្រូវនោះលទ្ធផលវិជ្ជមាននិងរីកចម្រើនយើងទទួលបានតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ